កាលពីថ្ងៃទី18ខែមេសាសីតុណ្ហភាពនៅឥណ្ឌាបានឡើងដល់44អង្សានិងបង្កឲ្យស្លាប់យ៉ាងហោចណាស់11នាក់នឹងជាថ្ងៃដែលក្តៅជាងគេបំផុតក្នុង6ទូរស័ព្ទនេះនៅក្នុងប្រទេសបង់ក្លាដេសនៅថ្ងៃទី15ខែមេសានៅប្រទេសថៃមានស្លាប់យ៉ាងហោច២នាក់ដែលហេតុតែសីតុណ្ហភាពឡើងក្តៅខ្លាំងជាប្រវត្តិសាស្ត្រដល់45.4អង្សានិង42.9អង្សានៅក្នុងប្រទេសឡាវចេញផ្សាយនៅថ្ងៃ ពុតិទី17ឧសភាអ្នកស្រ ாய் ជ្រៅអាកាសធាតុសិក្សាឃើញថាកម្ដានប្រូបាប៊ីលីតេមានរលកកម្ដៅខ្លាំងហើយសើមដោយការពីខែសីហាកន្លងទៅនេះអាចគ្របនៅលើតំបន់ភៀកខាងកើតនិងភៀកខាងត្បូងប្រទេសឥណ្ឌាបង់ក្លាដេសប្រមទាំងប្រទេសថៃនិងឡៃទាំងមូលកើនឡើងយ៉ាងហោចណាស់30ដងនិងកើនឡើងយ៉ាងហោចពីអង្សាខ្ពស់ជាងអាកាសធាតុធម្មតាបើគ្មានការប្រែប្រួលអាកាសធាតុ ដរាបណាពិភពលោកនៅតែបន្តបញ្ចេញឧស្ម័នផ្ទះកញ្ចក់ហើយស័យតនហាហភាពពិភពលោកនៅតែបន្តកើនឡើងនោះបាតុភូតក្តៅថប់ប្រកបដោយសំណើមខ្លាំងនិងកើតមានកាន់តែញឹកញាប់ហើយកាន់តែធ្ងន់ធ្ងរថែមទៀតនេះបតាមក្រមអ្នកឧតុនិយមដដាលដែលសិក្សាដោយផ្នែកទៅលើមជ្ឈមភាកនៃស័យតនហាហភាពអតិបរិមានិងសន្ទូគម្ដៅអតិបរិមារយៈពេល4ថ្ងៃជាប់គ្នានៅក្នុងរដូវទាំងពីរ សម្រាប់ក្រុមអ្នកវិទ្យាសាស្ត្របាតុភូតក្តៅសាមខ្លាំងខុសប្រក្រតីបែបនេះมันអាចកើតមានបានឡើយបើគ្មានការប្រែប្រួលអាកាសធាតុទេធម្មតាបាតុភូតនេះអាចកើតមានជារៀងរាល់200ឆ្នាំម្ដងនៅក្នុងប្រទេសឡាវនិងថៃឬក៏ជារៀងរាល់100ឆ្នាំម្ដងនៅឥណ្ឌាក៏ប៉ុន្តែជាមួយនឹងអតិពលនៃការប្រែប្រួលអាកាសធាតុនិងការឡើងកម្ដៅសីតុណ្ហភាព បັດតពុធក្តៅសាមចំណែកនេះនឹងលេចឡើងជារៀងរាល់20ឆ្នាំម្ដងនៅប្រទេសឡាវនិងថៃនិងជារៀងរាល់5ឆ្នាំម្ដងសម្រាប់ឥណ្ឌាឬក៏បង់ក្លាដេសពីមុនអ្នកវិទ្យាសាស្ត្រនៅស្เตាក់ស្ទើរចិត្តមិនចង់ភ្ជាប់បັດតពុធក្តៅខ្លាំងនេះទៅនឹងការប្រែប្រួលអាកាសធាតុទេតែនេះរយៈពេលប្រហែលឆ្នាំចុងក្រោយមកនេះវិទ្យាសាស្ត្របានជួយបំភ្លឺឲ្យយល់កាន់តែច្បាស់អំពីឥទ្ធិពលនៃការប្រែប្រួលអាកាសធាតុ សម្រាប់ក្រុមអ្នកស្រាវជ្រាវបាតុភូតអាកាសធាតុខ្លះមានទម្រអ្នកតម្ងងយ៉ាងស្មុកស្មាញពិបាកយល់តែរលកកម្ដៅការធ្លាក់ត្រជាក់ខ្លាំងឬក៏ភាពរាំងស្ងួតនឹងផ្ជុះផ្លៀងហួតហេតងាយសិក្សាបំភ្លឺណាស់